អិនខេមរិនសូមជូនសមាជិកការប្រកួតគូមិត្តភាពអន្តរជាតិគូចុងក្រោយបង្គោលក្រហមបច្ចុប្បន្នបាត់ពីសោតទៅលើសេវៀនចំនួន64ដងឈ្នះ54ដងធ្លាប់ដូចគូសន្លប់12ដងចាញ់9ដងនិងស្មើ1ដងមកពីក្លឹបប្រដាល់សារវ័នកេឡាគ្រូបង្ហាត់លោកឡុងសារវ័នលោកលោកស្រីអ្នកកញ្ញាសូមស្វាគមន៍ចង់គុំទឹកមកពីខេត្តត្បូងឃ្មុំលោកសុងណា34ដងក្នុងនោះឈ្នះ34ដងលោកទូដេគូសន្លប់7ដងចាញ់18ដងនិងស្មើ2ដងមកពីក្លឹបប្រដាល់នួនដាងងីមគ្រូបង្ហាត់លោកណាំផែតសឋានធិបលោកលោកស្រីអ្នកកញ្ញាក៏សូមស្វាគមន៍អ្នកប្រដាល់ដែលមកពីខេត្តបូរីរាំប្រទេសថៃជេកងួនដេងជីចាប់ជាមួយគាត់របាត់បោកដូចស្អីនេះការវិវត្តខ្លួនរបស់ឡុងសំណាងល្អមែនតើបាទហើយជីវៈប្រវត្តិគឺលោកយិនមកបានបញ្ជាក់នៅលើសង្វៀន ISI ផានរួចរាល់ហើយបាទតាមក្បោះក្បាយមែនតើស្រែកបាទគឺទាំងប្រវត្តិរូបទាំងទេទេនៃការប្រកួតបាទរួចរាល់ហើយបាទអញ្ចឹងជាឱកាសនេះក៏សូមអរគុណដល់ម្ចាស់ឧបត្ថម្ភធំជាបន្តទៀតបាទគឺផលិតផលសង្កសីគុណភាពខ្ពស់និងផលិតតាមបច្ចេកវិទ្យាទំនើបស្តង់ដារជប៉ុននិងអូស្ត្រាលីវត្ថុធាតុដើមស្តង់ដារអន្តរជាតិ ISO 9001:2008ក្របអលុយមីញ៉ូមនិងសង្កសីមាន5ស្រទាប់ការពារហើយមានការធានាប្រចាំនៅការជ្រើសរើសរហូតដល់10ឆ្នាំ ISI Farm ជាប់ធន់ជានិរន្តរ៍ ISI Farm ជាផលិតផលរបស់ក្រុមហ៊ុន ISI Steelអ្វីដែលពិសេសរបស់ក្រុមហ៊ុន ISI Steel មានផ្ទះមេគង្គសម្រាប់បងប្អូនរស់នៅតាមបណ្ដាខេត្តតាកែវខេត្តកណ្ដាលនិងខេត្តកំពង់ចាមដែលមានដីមានដំណងចង់សាងសង់ផ្ទះផ្ទះស្អាតទំនើបគុណភាពខ្ពស់តម្លៃសមរម្យនិងសាងសង់ឆាប់រហ័សសូមទំនាក់ទំនងផ្ទះមេគង្គឬមកទស្សនាផ្ទះគំរូដោយសេរីនៅទីតាំង3កន្លែងទី1គឺនៅក្នុងបរិវេណរោងចក្រដំបូលខៀវបាទផ្លូវវិញស្រីនៅទីភ្នំពេញទី2គឺនៅក្នុងតាក្រុងដូនកែវជាប់នឹងសាខាក្រុមហ៊ុន ISI Steel ខេត្តតាកែវទី3គឺនៅបាក់ក្រុងកំពង់សៀមជាប់ក្នុងសាខាក្រុមហ៊ុន ISI Steel នៅខេត្តកំពង់ចាមទំនាក់ទំនងលេខទូរស័ព្ទ023 8800 98ផ្ទះមេគង្គសម្រាប់គ្រួសារខ្ញុំផ្ទះមេគង្គជាផលិតផលរបស់ក្រុមហ៊ុន ISI Steel អពេលនេះតាពីកំពង់តំបានបាច់ស្វាយមកគ្រូទាំងឡុងតំណាងគុណកម៉ែទាំងចេកនួនបាទគុណថៃហើយចេកនួនបាទគុណថៃនេះវិញគឺជាកម៉ែច្បាស់ណាបាទហើយឈ្មោះគាត់ស្រៀងខ្មែរទេចេកនួនបាទចេកនួនបាទមើលទៅម្ដងរបស់គាត់ដែរបាទចេកគេថាឈ្មោះគាត់នៅសៀមគេអានចេកបាទចេកចេកអសអង់គ្លេសហើយ G A C K ចេកបាទហើយបាទអត់ទេខ្ញុំអានតាមខ្មែរព្រោះថាចេកនួនភាសាខ្មែរវិញគេថាចេកបាទចេកនួនឆ្ងាញ់ណាបាទចេកនួនម្ដងណាឥឡូវចង់ផុតពូចេកនួនវិញតែនៅសើបានហូបដាច់ពូចអស់ហើយឥឡូវតាមមើលបាទបើមានថាឥឡូវយើងប្រមូលចេកពងមាន់វិញបាទហើយចេកណាំវ៉ាបងប្អូនមួយចំនួនគាត់តែអត់ស្គាល់ចេកណាំវ៉ាហើយចេកទឹកមួយណានៅជានេះណាចេកថាចេកយើងធម្មតារងថ្ងៃហ្នឹងបងប្អូនអត់ស្គាល់ឈ្មោះគាត់ហៅចេកគេតែដឹងថាចេកឈ្មោះអីណាចេកអីបាទបាទឥឡូវចេកនួនក៏កំពុងតែគៀថាដាក់សំឡាងមិនដូចសិនតំណាងអត់ធ្វើតែមិនដឹងបាទលោកកញ្ញាកដាបញ្ជាការប្រគុណលើសវិញគឺលោកអិនខេមរិនបាទអមហាញ់បាទកាត់ទី1 Round 1បាទគូដែលប្រិមិត្តតឹងរងចាំបានមកដល់ហើយគឺរវាងឡុងសំណាងនិងចែកនុនដេងយីមបាទចែកនុនដេងយីមគាត់និយាយខ្មែរបានបាទហើយគាត់ចង់និយាយថាគាត់រៀនថាចាស់ទុំក្នុងទាំងរាងកាយទាំងបទពិសោធន៍បដាលបាទអញ្ចឹងមានប្រមាណអ្នកដែលយើងសង្កេតឃើញគាត់មកសុខភាពម្ដងម្ដងគឺអាកប្បកិរិយារបស់គាត់សុខភាពរាងកាយទន់ភ្លន់បាទតែផ្នែកតែម្ដងបាទបាទដូចជាណាំក្បួនក្បួននឹងតកានបាទចែកនួនចែកនួននេះឯងបាទគឺជាកលៈកលាដែលថាមានជីវិតគាត់ជាខ្មែរច្រើនបាទអាកប្បកិរិយារបស់គាត់តែមិននៅខេត្តមួយគ្នាណាផ្សេងគ្នាបាទតាមកបួននៅបរិរាមបាទនៅ3 4ខេត្តហ្នឹងគឺនិយាយខ្មែរបានទាំងអស់បាទបរិរាមស៊ីសកេត
101បាទបាទហើយបើសិនជាយើងនិយាយថាគាត់ខ្មែរសិរិនគាត់ថាណែក៏មហាគាត់ខ្មែរសិរិនគាត់ខ្មែរបរិរាមហើយបរិរាមបាទបើគាត់នៅស៊ីទីកេថាគាត់ខ្មែរស៊ីទីកេហ្នឹងដូចយើងនៅកដាលនៅកដាលស្ទឹងនៅខេត្តកដាលនៅតាកែវអីចឹងណាបាទបាទខ្ញុំខ្មែរតាកែវខ្ញុំខ្មែរពោធិសាត់អីចឹងតែក៏ដោយសារបាននៅវប្បធម៌ខ្មែរយើងនៅសល់ក្នុងកដោដែរបាទបាទតាភាសាអីក៏ឲ្យមកនិយាយសៀមសុតគេអត់និយាយទេណានៅខាងបរិរាមសិរិនណាអត់ទេអត់និយាយទេបាទនិយាយលេងតែកដាម្នាក់ថាដូនតាគាត់ត្រូវរសាររបស់ដូនតាគាត់ឡុងសំណាងយើងសង្កេតថាប្រគុតចុងក្រោយជាមួយប៉ុនលួងបាទបាទឡុងសំណាងគាត់ដឹងចាច់ព្រៀបប៉ុនលួងឆ្ងាយបាទឡើងថ្ងៃណាមួយគុំជួបគ្នាទៀតទេអាចថាឡុងសំណាងជាយាមបន្ថែមទៀតបាទនឹងអាចយកឈ្នះវិញបានហើយបាទគ្រូកីឡាម្ដងគេម្ដងយើងលើកក្រោយច្រើនលើកមុខជារឿងធម្មតាតែបាទយកក្រោយនេះឡុងសំណាងគាត់ទំត្រង់ខ្សែគាត់ថ្មីថ្មីមួយណាបាទបានដូចជា2ខ្សែហើយ1 1បាទមួយខ្សែទេមួយខ្សែតែពៀនមួយទៀតបាទបាទអញ្ចឹងមានន័យដូចជា2ដែរណាដោយឯស្អាយគាត់ធ្វើពៀនឯស្អាយគាត់ដាក់ខ្សែក្បាត់ទេតែតំណាងខ្សែក្បាត់ដូចគ្នាបាទអូយមកជើងនេះបាទដៃខ្ញុំមិនបាទយកបាក់ឲ្យតាមើលដូចខ្ញុំនិយាយចឹងថាឡុងតំណាងនៅក្នុងក្លឹបវិញគាត់ថាថាអតិរាជទេបាទឡូចិត្តទៅក៏ឡុងតំណាងស៊ីបានដែរបាទជារឿងធម្មតាទេបាទតែថាខ្ញុំធ្លាប់បាត់ពិសោធន៍ថាលេខ1អត់ដែរមាន2ទេអាយមនុស្សប្រកែក៏មិនដែរមានច្រើនគ្នាក្នុងពេលតែមួយដែរកាត់ម្ដងមួយម្ដងមួយម្ដងមួយមានម្ដងទាំងអស់អស់លីងឯអ្នកប្រកែមិនមិនបាត់អត់មានទាំងអស់លោកអត់មានទាំងអស់ទេបញ្ជាក់ពីគេហៅថាកត្តាសច្ចានុមត្តរបស់គាត់ផងអាយុគាត់ផងបាទចាប់ផ្ដើមចេះបាទចេះគ្រប់គ្រងស្ថានភាពលើសង្វៀនទៅមើលទៅលើកនេះដល់ឡងសំណាងហាក់បើដូចជាគេហៅថាចេះគ្រប់គ្រងស្ថានភាពខ្លួនឯងលើសង្វៀនបាត់ឡងបាទវាយដល់ឡងសំណាងល្អបាទកីឡាករជំនាន់ក្រោយវាយក្បាប់ច្បាប់ក្បាប់ចេះក្រោយក្បាប់ច្បាប់ក្បួនគុណខ្មែរបាទចំហតម្រង់នៃការវាយដល់ឡងសំណាងមិញដួលលឹបហ្នឹងមិនមែនបាយខ្នងណាលឹបកិច្ចដៃគូកិច្ចអាវុធសល់មកបើដល់កិច្ចដឹបដល់ហ្នឹងអាបាយបាច់ស្រេចឃ្លានចង់ឲ្យដៃគូសន្លប់ឬក៏បែកហូរឈាមទេបើមិនចាំបាច់បាទវាយតាក្បាច់ឲ្យតែឈ្នះទៅឈ្នះហើយបាទហើយយើងល្អទាំងអស់គ្នាទៀតបាទបានចាប់ចេះលោកសំណាងមានឱកាសបាទចាប់ចេះចូលស្រូតលោកសំណាងវិញបាទអញ្ចឹងគេក៏ស្ទាបទុំយើងយើងក៏ស្ទាបទុំគេអាយអូយចែកខ្លួនកម្លាំងខ្លាំងមែនទែនបាទបាច់លោកសំណាងឲ្យរត់រួចអានេះលោកសុភីក៏មកឲ្យទឹកដែរបាទចូលរួមសំណាយពីដែរបាទគាត់មានរពោះជើងបាក់ឆ្អឹងព្រាមបាទត្រូវស្អាតការប្រកួតច្រើនខែយ៉ាងតិចក៏3ខែដែរកែងចូលមួយហើយបាទអូយមកជើងនេះបាទដាក់រាប់ធួមធួលអាចខូចដៃណាលេហ៊ានរាប់ហើយបាទមកជើងធន់លេហ៊ានអាហ្នឹងអាការទៀបស្ងបាទដៃគូបាទតមកអាយោកាយសងវិញចែកនួនសំណាងកាត់មកជើងទៀតបាទមកដល់ពេលនេះហាក់ដូចជា credit ឡើងទៅសំណាង6ខ្សែបាទលោកកាត់កាប់ពុតពីទឹកចូលមកជើងហើយបុកកាយមកទៀតតែកាយអត់បានដល់គោលដៅទេបាទទីឡុងសំណាងចែកនួនដាក់កាយរាប់ត្រួតត្រួតនឹងអាចខូចដៃក៏ថាបានដែរឆាងឆ្វេងតែត្រូវប្រយ័ត្នដៃឆ្វេងរបស់ជែកនួនផងពួកគាត់ចេះឆ្វេងល្អណាស់អូបាក់កាយជែកនួនកាយជែកនួនឡងតំណាងទៅតែធ្វើអីម្យ៉ាងហើយតែជែកនួនយក
កាយទប់អាទប់ការពារការដាច់ចូលវាយខ្លីរបស់សំណាងហើយឥឡូវណាហាក់ដូចជាឈឺមានអាការៈឈឺជើងស្ដាំផងបាទហើយនឹងជង្គង់ក៏មានបញ្ហាដែរតែត្រូវតែដោះបញ្ហាលើសំភារឲ្យហើយសិនចាំជាបាល់អាជាអូយមកជង្គង់នេះបាទគួរខ្លួនឯងគូនេះផងដែរ ISI ផាមកនៅបន្ទប់ក្នុងម្នាក់ចំនួន100000រៀលបាទ100000រៀលបន្ថែមហើយបាទតើលោកសំណាងអាចឆក់យក400000រៀលបន្ថែមទៀតបានទេបាទគាត់ទៅបាយឲ្យចែកខ្លួនក្នុងក្លាប់ហ្មងមិនបាន400000រៀលហ្នឹងបាទឬក៏អាចជក់ចិត្តខ្លាំងជាងនេះបាទថារឿងឧបត្ថម្ភចេះតែគ្រប់គ្រងចេះតែអោយចេះសប្បាយចិត្តហើយប៉ុន្តែលទ្ធភាពនិងសមត្ថភាពខ្ញុំបាទវាយតាមសមត្ថភាពសិនដោះបញ្ហាលើសង្វៀនឲ្យបានជួចចិត្តឬជួចចិត្តសូមបាទអស់សមត្ថភាពហើយហើយចាំគិតទៀតលទ្ធផលមួយផាក់ឆ្វេងទាត់តាមពីចិត្តសងវិញសងវិញដូចគ្នាចិត្តដាល់ត្រង់ត្រង់បាទញាក់ការវាយចូលក្លៃរបស់ណាអូទាត់ចំអាប់តិចតួចបាទມັນជាខ្លាំងប្រហែលទេបាទតែអាចការគាត់ណាខោតិចតួចបាទខោតិចតួចការពុតតែប៉ះកន្លែងហ្នឹងបាទស្ងតែគ្រប់គូបាទតិចឲ្យច្រើនកាលទៅក៏មានការតាំងចិត្តក៏មានទៅមិនតាំងចិត្តក៏មានទៅអូយគាត់កាត់របស់សំណាងតងមកវិញតងអាត្រង់ដូចគាត់ឲ្យនឹងដូអូយដៃអ្នកមកជើងចែកខ្លួនកាយសម្បទាគាត់មមឡណាបាទអត់តែសន្សំប្រើពេលវេលាវាយឲ្យប៉លនេះហ្នឹងចាំបាទប្រុកចុងម៉ោងចុងទឹកអូយអូយតូចគង់ហ៎តូចគង់អាកាយណាកាយស្នាកាយស្នាលឹកផុតពីចែកខ្លួនតែចូលចូលជង្គង់គ្នានេះតែកន្លែងនេះបើចូលមិនមានបញ្ហាកាយស្រួលចាស់កន្លែងនេះចេញបានល្អតែហុកតាមគុណសម័យមិត្តភាពអន្តរជាតិប្រពូលនិងវិញ្ញាបនបានដៃដៃស្ថាបថាទឹកទី4 Round 4ទឹកទី4ហើយតាមគុណបាទមានកាយមកផងបាទចាប់លើចេញក្រោមចាប់ក្រោមចេញលើកាយចេះរួនកាយសំណាងបាទទាស់គ្នាហើយអាញាកដាលមិនបបែកទេព្រោះអីចលនានឹងមានអ្នកតាពីនៅប្រគួតនេះបាទគង់ចេះខ្លួនបបែកក៏ចង់ប្រាប់ថានេះជាការចង្វាក់ជួបចលសាច់ហើយទូទាត់ទៅផងគាត់ជាចង្វាក់ដែលជាប់គ្នាបាទអត់ខុសទេខ្លាចថាកីឡាករដៃគូខ្លួននឹងគួរផុតពីដៃទៅហើយបាទយើងថែមហត់ទៅថែមអាហ្នឹងគឺជាការខុសចេះទេណាស់កាច់ខ្លួនវិញបាទអស់សម្បត្តិនឹងមានគង់ដំណាងយ៉ាមួយទៀតគង់ទៅគង់ព្រះព្រះព្រះបបលមកជុំការចេញបានមុនដោះក្លេអត់តាមរបស់ស្នាបុកប្រាស់បាទតែតៃចែកនួនពេញពេញដល់តាមទៀតចែកមុនគាត់ទីជើងចូលមកការចាប់ខ្លួនអត់នួនទេញ៉ាកដាលទេចាប់តាន់បាទលោកអត់កាមេរ៉ាពេញរបស់ចែកមុនមកជើងកង់វិញខែមកជើងទៀតបាទសាសាទៅជាខ្លួនកាត់ហើយឆ្នាំដល់ចូលផ្លៃចាប់បាត់គាត់ជាក្រោមចាប់តែរែងជាប់អត់ដួលក
ាប់របស់តំណាងចូលបើកក្រោយបាទចេះមុនពីជើងបាទចូលពេញពេញកាបាទទាត់របស់តំណាងបាទការរាប់របស់ចេះមុនក៏ឃើញថាមិនមែនជារឿងស្រួលទេបាទគុំមិនជើងនេះតែក៏នៅមិនដល់ថ្មីចេះមុនបាទនៅតែទៅមកដូចគ្នាមានឱកាសរៀងៗខ្លួន50-50ឡើយអ្នកមកជឿរបស់តំណាងឡាកោអាគុំឡាពេញល្អនៅក្លឹបនេះមួយទេឥឡូវនេះនៅក្នុងតាលវ័នបានតែរបស់ថ្មីថ្មីទៀតចែកខ្លួនលែងចង់រាប់ហើយទៅកិច្ចខ្លាំងហើយបើជឿធន់បាទប្រាប់ថាគុំគាត់ថាដួលកំថែមចែកនួនមកតបាថាគាត់គ្មានថែមណាគាត់គាត់ទាត់ណាបាទគាត់ណែកឡានេះសំណាងធ្វើបានវិញនេះបច្ចេកទេសបាទបច្ចេកទេសហ៎ឯកឡានចាប់ជើងបាននេះកន្លែងនេះឲ្យស្ដីបោះលៀននេះបាទនេះទាំងពីរចុលក្រោមលោកថាមីចាប់រំនេះទាំងពីរវាយបដូរក្បាច់គ្នាតាមទម្រង់ហ្មងបាទកន្លែងនេះសំណាងចេះចំឯជើងបាទអាខិតតែគ្នាមួយសិនមុននឹងវាយយកជ័យជម្រះរៀងខ្លួនអូយមែនទេចុងទឹកទៅហើយឡុងសំដាងផ្លត់ស្នៀតចូលដៃចែកនួនដេងយីមមួយដៃធ្វើឲ្យអាញាកដាលរាប់មួយលើកហើយក៏បន្តមកចូលជើងទី2ទៀតក៏កាន់តែធ្ងន់បាទពិតជាការសោកស្ដាយមួយហើយក៏ចែកនួនដេងយីមក៏បន្តកំណត់ត្រា6ប្រកួតឲ្យមិនទាន់ចាញ់នៅសេវិនស៊ីបេរបស់យើងប
บาดไงนี่คือเมียนการประกุดปรำกูไปมัดได้ยังเคยทากูตีมวยนู่คือเมียนการชนะจันได้เปิดตู้คือบ่าจัดสปีชนะจันเปิดตู้สดสโนสายบุญทื้นจันชนะลองแคทใบแมงยุกยะพลายพลอดสนิทบาดอันนี้ก็ได้รอบปีดองโดยชนะกับจันเปิดตู้บ่าฟิโกจอดันชัยบาดเปิดชนะเปิดตู้บ่าคนหลับดำรีไอลองสมนางใบแมงยุกนะพลอดสนิทเพื่อเอาอย่างงี้กระดาษรอบดอกตะปีเลือกในจงตึกปรำบังบังบาทบาททุสกชนจิตติกรมหนึ่งจิตติมาตรีและตะพอยใจมากหายเจอกราบเตียงปรำรูปมาปนอบรรทุชนัยจังโดยเอกชันโดยจะได้จีจุนเนียบานเดลบังก็คิวเกคุณแดงจีบาราคสง